រីមនស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី16ខែកញ្ញាឆ្នាំ2017នេះខ្ញុំទីនសុកស្រីនិតនិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចប្រចាំលោកចឹងពូជិនសូមជូនដើមរឿងនៃព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះលោកស្រីនីគី ហាលី ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិមានប្រសាសន៍ថាកូរ៉េខាងជើងនឹងក្លាយជាបញ្ហានាំមុខមួយនៅមហាសន្និបាតអង្គការសហប្រជាជាតិចរន្តអគ្គិសនីត្រូវបានស្ដារឡើងវិញនៅក្នុងរដ្ឋផ្លរីដាបន្ទាប់ពីព្យុះសង្ឃរាអឺម៉ាការវាយប្រហាររបស់យន្តហោះគ្មានមនុស្សបើក drone សហរដ្ឋអាមេរិកបានសម្លាប់ជនសង្ស័យជាភេរវកជន3នាក់នៅក្នុងប្រទេសប៉ាគីស្ថាននៅក្នុងការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ទៅនេះប្រិមមនឹងបានស្ដាប់បទសម្ភាស VOA អំពីការបិទអង្គការមេដាធម្មជាតិនិងសេចក្តីរាយការណ៍អំពីភាពតានតឹងរវាងកម្ពុជានិងអាមេរិកបន្តកើនឡើងមកទល់ពេលនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីលម្អិតនៃបទសម្ភាសនិងសេចក្តីរាយការណ៍នេះនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិដោយលោកចិនពូជិនសូមអញ្ជើញលោកពូជិនអរគុណលោកស្រីនីគី ហាលីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបានមានប្រសាសន៍កាលពីថ្ងៃសុក្រម្សិលមិញថាប្រទេសកូរ៉េខាងជើងនឹងក្លាយជាបញ្ហាសំខាន់នៅពេលដែលលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំអញ្ជើញចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិដែលជាឆ្នាំដំបូងរបស់លោកក្នុងឋានៈជាប្រធានអង្គការនោះកូរ៉េខាងជើងបានបាញ់កំជួយមីស៊ីលកាលពីថ្ងៃសុក្រកាត់ប្រទេសជប៉ុនដែលជាការបាញ់បង្ហោះលើកទី2របស់ប្រទេសនោះចាប់តាំងពីលោកប្រធានាធិបតីត្រាំបានគម្រាមកំហែងកាលពីខែសីហាថានឹងធ្វើសង្គ្រាមដល់ខូខើប្រឆាំងនឹងរដ្ឋាភិបាលក្រុងជុងយ៉ាងប្រសិនបើធ្វើសកម្មភាពក៏ឃ្លឿនបន្តទៀតការបង្ហោះកាលពីពេលថ្មីៗនេះបានបង្កើនការភ្ញាក់ផ្អើលបន្តទៅទៀតទូទាំងសកលលោកអំពីកម្មវិធីអាវុធនុយក្លេអ៊ែរនិងកំជួយមីស៊ីលរបស់កូរ៉េខាងជើងកំណត់សង្កលរបស់លោកសីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកបានធ្វើឡើងក្នុងអន្លង់នៃសន្និសីទកាសែតរបស់សេតាវិមានដែលលោក HR McMaster ទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកបានមានប្រសាសន៍ថាកូរ៉េខាងជើងនៅតែជាបញ្ហាសន្តិសុខជាបន្តនិងគ្រោះថ្នាក់បំផុតលោកសីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិក Halley បានមានប្រសាសន៍កាលពីពេលថ្មីៗនេះថាការដាក់ទណ្ឌកម្មកាលពីពេលថ្មីៗនេះប្រឆាំងកូរ៉េខាងជើងបានរឹតបន្តឹងសេដ្ឋកិច្ចរបស់កូរ៉េខាងជើងយ៉ាងខ្លាំងហើយมันមានការស្វែងរកដំណោះស្រាយខាងការទូតទៀតទេភ្លើងអគ្គិសនីកំពុងចាប់ផ្ដើមត្រឡប់មកវិញកាលពីថ្ងៃសុក្របន្ទាប់ពីព្យុះសង្ឃរាអឺម៉ាដែលបានបក់បោកឆ្លងកាត់រដ្ឋផ្លរីដាកាលពីសប្ដាហ៍មុនហើយនៅថ្ងៃម្សិលមិញពលរដ្ឋផ្លរីដាជាង 80% មានអគ្គិសនីប្រើប្រាស់វិញគណៈដែលផ្នែកភៀកច្រើននៃរដ្ឋផ្លរីដាបានឃើញអគ្គិសនីមានឡើងវិញពួកអាជ្ញាធរបាននិយាយថាផ្ទះប្រហែល1លាន9សែន20ម៉ឺនខ្នងហើយនឹងកន្លែងធ្វើពាណិជ្ជកម្មនៅខ្វះអគ្គិសនីប្រើប្រាស់នៅឡើយតំបន់នានាដែលអតិថិជននៅមិនទាន់មានភ្លើងអគ្គិសនីបានស្ថិតនៅទូទាំងតំបន់ភៀកនិរតីនៃនឹងខាងត្បូងរដ្ឋផ្លរីដាហើយពួកមន្ត្រីបាននិយាយថាមនុស្សទាំងនោះទំនងជាមិនមានភ្លើងអគ្គិសនីប្រើប្រាស់រហូតដល់តែសប្តាហ៍ក្រោយលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកាលពីថ្ងៃអង្គារបានចែកចាយនំប៉ាំងសេនវិចហើយនឹងទឹកដល់ជនរងគ្រោះដោយព្យុះសង្ឃរានិងបុគ្គលិកជួយសង្គ្រោះដែលលោកប្រធានាធិបតីបាននិយាយថាកំពុងធ្វើកិច្ចការដ៏អស្ចារ្យដើម្បីជួយរដ្ឋផ្លរីដាឲ្យងើបចេញពីព្យុះសង្ឃរាអឺម៉ាដ៏ខ្លាំងនៅសប្តាហ៍នេះលោកប្រធានាធិបតីត្រាំបានទស្សនកិច្ចទីក្រុង Naples ហើយនៅទីក្រុង Fort Myer កាលពីថ្ងៃព្រហស្បតិ៍ដែលជាទីក្រុងទីទទួលរងផលប៉ះពាល់ខ្លាំងដែលស្ថិតនៅចំផ្លូវរបស់ព្យុះអឺម៉ានៅពេលដែលវាធ្វើចលនាឆ្លងកាត់ទៅកាន់ឆ្នេរនៃឈូងសមុទ្រមិចស៊ីកលោកប្រធានាធិបតីត្រាំបាននិយាយនៅពេលដែលលោកចាប់ដៃខណៈដែលឈរនៅជាប់លោកជំទាវម៉ាលីណាត្រាំនិងលោកអនុប្រធានាធិបតី Mike Pence ការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើក drone របស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ដាច់ស្រយាលភាគឦសាននៃប្រទេសប៉ាគីស្ថានបានសម្លាប់ជនសង្ស័យជាពួកជនសកម្មប្រយុទ្ធយ៉ាងហោចណាស់ក៏3នាក់ហើយនឹងធ្វើឲ្យរងរបួសជាច្រើននាក់នេះតាមការបញ្ជាក់របស់ប្រភពសន្តិសុខកុលសម្ព័ន្ធនៅមូលដ្ឋានព
ពួកមន្ត្រីសហរដ្ឋអាមេរិកកម្រទទួលស្គាល់ពីការវាយប្រហារតាមយន្តហោះគ្មានមនុស្ស drone គ្មានមនុស្សបើកនៅលើទឹកដីប៉ាគីស្ថានណាស់ក៏ប៉ុន្តែប្រសិនបើមានការបញ្ជាក់ការវាយប្រហារកាលថ្ងៃសុក្រគឺជាលេខទី1ចាប់តាំងពីលោកប្រធានាធិបតី Donald Trump បានបញ្ចេញផែនការយុទ្ធសាស្ត្ររបស់លោកសម្រាប់ប្រទេសអាហ្គានីស្ថាននិងតំបន់អាស៊ីខាងត្បូងប្រហែលមួយខែមុនប្រពន្ធនានាបានប្រាប់ VOA ថាកំជួលមីស៊ីលដែលបានបាញ់ចេញពីយន្តហោះគ្មានមនុស្សបើកនោះបានកំទេចផ្ទះមួយខ្នងនៅក្នុងស្រុកកុលសម្ព័ន្ធគូរ៉ាំដែលជាតំបន់ពាក់កណ្ដាលស្វយ័តដែលមានព្រំដែនជាប់ជាមួយខេត្តខូសរបស់ប្រទេសអាហ្គានីស្ថានគ្រឿងផ្ទុះដែលគេច្នៃប្រឌិតបានផ្ទុះនៅក្នុងទីក្រុងឡុងកាលពីថ្ងៃសុក្រនៅលើរថយន្តនៅលើរថភ្លើងដឹកអ្នកដំណើរនៅម៉ោងមមាញឹកបានធ្វើឲ្យមនុស្សយ៉ាងហោចណាស់ក29អ្នកដែលបានរងរបួសនៅក្នុងអ្វីដែលប៉ូលីសបានហៅថាជាការវាយប្រហារភេរវកម្មបុគ្គលិកជួយសង្គ្រោះបាននិយាយថាមិនមានអ្នករងរបួសណាត្រូវបានគេជឿជាក់ថាបានគំរាមកំហែងដល់អាយុជីវិតទេលោកវ៉ាំស្លីដែលបាននៅជិតកន្លែងផ្ទុះនោះហើយបានថត់នៅក្នុងវងមនុស្សដែលភ័យស្លន់ស្លោនោះបាននិយាយថាមានសម្លេងដ៏ខ្លាំងថត់នៅខាងឆ្វេងដៃរបស់លោកហើយខ្ញុំបានងាកឃើញមានភ្លើងនិងផ្សែងហើយបន្ទាប់មកមានវងមនុស្សយ៉ាងច្រើនមនុស្សរត់ជាន់គ្នាបានចាប់ផ្ដើមប៉ូលីសបានសម្រុកចូលក្នុងស្ថានីយ៍រថភ្លើងក្រោមដី Passion Green ដើម្បីស៊ើបអង្កេតរបាំងដ៏ធំត្រូវបានរារាំងជុំវិញតំបន់នោះហើយសេវាកម្មនៅផ្នែកនេះនៃបណ្ដាញរថភ្លើងក្រោមដីដែលហៅថាធូបបានត្រូវផ្អាកផ្ទៃបានលុបឈ្មោះអង្គការមេដាធម្មជាតិចេញពីបញ្ជីក៏ប៉ុន្តែស្ថាបនិកនៃអង្គការនេះគឺលោក Alexandro Gonzalez Davidson បានប្រាជ្ញាថាលោកនឹងសកម្មជនបរិស្ថានកម្ពុជាជាច្រើនរូបនឹងបន្តសកម្មភាពឃ្លាំមើលនិងរាយការណ៍អំពីការបំផ្លិចបំផ្លាញធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកំសែងនៃ VOA ជាមួយនឹងលោក Alex ដូចតទៅបាទសូមជម្រាបសួរលោក Alex បាទបាទជម្រាបសួរបងបាទនៅថ្ងៃនេះឃើញខាងក្រសួងមហាផ្ទៃបានចេញនៅសេចក្តីប្រកាសមួយដោយលុបចោលអង្គការមេដាធម្មជាតិនឹងចេញពីបញ្ជីអង្គការមិនមែនរដ្ឋាភិបាលដែលមានចុះនៅក្នុងក្រសួងមហាផ្ទៃតើលោកមានបទកម្មយ៉ាងម៉េចដែរចំពោះចំណាត់ការរបស់រាជរដ្ឋាភិបាលកម្ពុជានេះបាទខ្ញុំឃើញបែនការរបស់ក្រសួងមហាផ្ទៃដែលបង្ខំឲ្យលោកពីអង្គព្រមគំហែងរយៈពេល3ឆ្នាំកន្លងមកបង្ខំឲ្យលោកស្នើសុំលុបអង្គការចេញពីមេដាធម្មជាតិដើម្បីជៀសវាងកុំឲ្យស្ទាក់ព្រះកាយនៅក្នុងពន្ធនាគារខ្ញុំឃើញថាជាបានការដល់អត់មានប្រសិទ្ធភាពទេបាទទី1គឺការងាររបស់មេដាធម្មជាតិគឺនៅតែបន្តអបែលនៅក្នុងនាមជាប្រជាពលរដ្ឋដែលស្រឡាញ់ពន្ធនាគារធម្មជាតិក្នុងនាមជាសកម្មជនដែលបល 5P វាសនាប្រទេសជាតិអានឹងគឺនៅតែបន្តបន្តែទេអត់មានអីដែលអាចរៀបរៀងយើងបានទេហើយប្រសិនបាទនេះមានអំណាចចង់បញ្ឈប់សកម្មភាពរបស់មេដាធម្មជាតិតលតែគេរំលាយរដ្ឋធម្មនុញ្ញចោលទៅអាចរួចនឹងពួកសកម្មជនរបស់យើងគឺមិនទួតាមច្បាប់ស្តីពីអង្គការនិងសមាគមទេគឺទួតាមរដ្ឋធម្មនុញ្ញនឹងអញ្ចឹងការងារនៅតែបន្តប្រដែលដូចយើងបានធ្វើរយៈពេល3ឆ្នាំកន្លងមកក្នុងនាមជាប្រជាជនខ្មែរដែលមានកាតព្វកិច្ចការពារទំនៀមធម្មជាតិបាទបាទលោកកលិចមានប្រសាសន៍ថាលោកពីរអង្គដែលដាក់ពាក្យហ្នឹងគឺនេះបើផ្អែកទៅលើលិខិតរបស់ក្រសួងមហាផ្ទៃគឺយោងតាមលិខិតដែលខាងអង្គការហ្នឹងចុះថ្ងៃទី23ខែសីហាឆ្នាំ2017គឺជាអ្វីទៅជាខ្លឹមសារនៅក្នុងលិខិតដែលខាងអង្គការផ្ញើទៅឲ្យក្រសួងមហាផ្ទៃហ្នឹងបាទខ្ញុំអត់ដឹងខ្ញុំអត់បានដឹងថាមានលិខិតហ្នឹងឬក៏អត់មានលិខិតហ្នឹងឯងគាត់តែញឹមឮគេថាព្រោះខ្ញុំបានព្យាយាមតតងជាមួយលោកប៉ុន្តែលោកនៅកន្លែងអត់មានសេវាហើយក៏ខ្ញុំមិនដឹងឯងប៉ុន្តែអ្វីដែលខ្ញុំដឹងគឺលោកទទួលគម្រាមកំហែងរយៈពេល3ឆ្នាំកន្លងមកខ្ញុំសូមសរសើរវិរៈភាពរបស់លោកពីអង្គដែលអត់មុតរយៈពេលជាង3ឆ្នាំហើយបើសិនបើលោកសម្រេចចិត្តមិនពាក់ព័ន្ធជាផ្លូវការជាមួយអង្គការដើម្បីជៀសវាងកុំឲ្យជាប់ពន្ធនាគារអានឹងខ្ញុំសូមគ្រប់គ្រងពេញតម្រងតែម្ដងឯងប៉ុន្តែខ្លឹមសារនៃលិខិតឬក៏ព័ត៌មានលម្អិតខ្ញុំមិនដឹងហើយមូលហេតុដែលខ្ញុំមិនដឹងដោយសារខ្ញុំបានព្យាយាមតតូនជាមួយក្រសួងមហាផ្ទៃច្រើនដងស្នើសុំឲ្យគេអនុញ្ញាតឲ្យខ្ញុំត្រឡប់ទៅវិញដើម្បីទៅជួបចៅក្រមយោងតាមបទបញ្ជារបស់ចៅក្រមប៉ុន្តែក្រសួងមហាផ្ទៃគឺមិនដែលអើពើមិនដែលឆ្លើយតប
មិនដែលនិយាយជាមួយខ្ញុំទេអញ្ចឹងខ្ញុំអធិស្ឋានទេប៉ុន្តែព័ត៌មានលម្អិតខ្ញុំមិនដឹងទេពីខាងដើមលោកនិយាយថានឹងធ្វើសកម្មភាពបន្តទៅទៀតដែលជាសកម្មជនចលនាមេដាធម្មជាតិនេះបើសិនជាគ្មានការចុះបញ្ជីឲ្យក្រសួងបានលុបចោលអញ្ចឹងនេះគឺជាសកម្មភាពមួយដែលល្មើសច្បាប់ដែលខុសនឹងច្បាប់របស់អង្គការនៅពេលដែលលោកនៅបន្តធ្វើអញ្ចឹងអ្នកទាំងអស់នោះនឹងប្រឈមនឹងគ្រោះថ្នាក់នៃការចាប់ខ្លួនឬក៏ខុសនឹងច្បាប់នៃប្រទេសកម្ពុជាហើយបាទបាទយើងឃើញប្រហែលឆ្នាំកន្លងមកហ្នឹងសកម្មជនរបស់មេដាធម្មជាតិមានសន្តិមាលាគ្រីស្ទវិគាទីមសំណាងឥឡូវមានហ៊ុនបណ្ណដឹមកណ្ឌីជាមួយខ្ញុំជាមួយកម្មជនផ្សេងផ្សេងហ្នឹងគឺមានបញ្ហាគ្រប់ពេលវេលាហានិភ័យគឺច្រើនណាស់ជាប់គុកផងប៉ូលីសចាប់ផងគម្រាមកំហែងនឹងសម្លាប់ផងរឿងដែលឡើងហ្នឹងគឺតាំងពីបានបង្កើតចលនារបស់យើងរហូតដល់រងថ្ងៃអញ្ចឹងអាការគម្រាមកំហែងលើសកម្មជនគឺនៅតែបន្តដដែលទេទោះបីជាមានបញ្ជាមានឈ្មោះក្នុងបញ្ជីរមិនមានឈ្មោះក្នុងបញ្ជីទោះបីជាគេអនុវត្តច្បាប់ស្ដីពីសមាគមនឹងអង្គការក្រៅរដ្ឋាភិបាលឬក៏មិនអនុវត្តទេអញ្ចឹងរឿងហ្នឹងដូចជានៅបន្តដដែលហ្នឹងហើយការងារដែលមេដាធម្មជាតិបានធ្វើតាំងពីខែ10ខែ10បាទតាមខ្ញុំចាំគឺខែ10 2014នៅពេលដែលខ្ញុំឃើញថាអាចនឹងខ្ញុំត្រូវបានបណ្ដេញពីប្រទេសកម្ពុជានៅពេលដែលយើងការពារអរ៉ែងហ្នឹងយើងបានផ្លាស់ប្ដូររូបមន្តពីអង្គការក្លាតិជាចលនាមួយដែលយើងមិនមែនជាបុគ្គលិកអង្គការទេហើយក៏យើងមិនមែនប្រើរូបមន្តដូចអង្គការផ្សេងទេយើងធ្វើបែបជាចលនាអញ្ចឹងការងាររបស់យើងនៅតែបន្តដដែលនៅពេលដែលសកម្មជនរបស់យើងជាប់តែមូលដ្ឋានគឺធ្វើនៅក្នុងនាមជាប្រជាពលរដ្ឋខ្មែរដែលមានកាតព្វកិច្ចចូលរួមការពារសន្តិភាពធម្មជាតិទេអញ្ចឹងខ្ញុំមិនខ្វល់ខ្វល់តែសោះតើតុងតំណឹងការសម្រេចចិត្តរបស់បានការរបស់ក្រសួងមហាផ្ទៃហើយក៏ច្បាប់ស្តីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលជាច្បាប់ដែលទុយនឹងរដ្ឋធម្មនុញ្ញហើយក៏ជាច្បាប់មួយដែលមិនពាក់ព័ន្ធតទៅសោះទៅនឹងសកម្មភាពដែលយុវជននៃចលនាមេដាធម្មជាតិកំពុងតទួលបាទតាំងពីលោកអាឡិចហើយនឹងសកម្មជនក្មេងៗនៅក្នុងប្រទេសកម្ពុជានឹងគឺនៅបន្តកិច្ចការនឹងដដែលដោយលោកលើកឡើងពីខាងដើមអញ្ចឹងកត្តាអ្វីទៅដែលអាចធ្វើឲ្យអ្នកទាំងអស់នោះនៅតែធ្វើកិច្ចការនឹងដោយមិនខ្លាចនឹងគ្រោះថ្នាក់ដែលអាចនឹងកើតឡើងចំពោះពួកគេផ្ទាល់នោះបាទបាទមូលហេតុដែលគេបន្តការងារបន្តបេសកកម្មដើម្បីការពារសន្តិភាពធម្មជាតិគឺមានតែមួយគត់ទេគឺមិនមែនប្រាក់ខែមិនមែនអាឡិចបញ្ជាហើយមិនមែនដោយសារមានគេហៅថាប្រជាសម្ព័ន្ធដែលបង្ខំឲ្យគេធ្វើការទេគេធ្វើដោយសារគេជឿចាប់ណាគេជឿចាប់ណាដែលគេឃើញថាអ្នកដែលមានអំណាចគ្រប់ខិតគ្នាជាមួយរដ្ឋាភិបាលនឹងគឺបំផ្លាញសន្តិភាពធម្មជាតិរំលោភដីធ្លីរបស់ពួកគេអំពើប្រព្រឹត្តអំពើពុករលួយគឺលក្ខណៈជាប្រព័ន្ធរយៈពេលយូរឆ្នាំអញ្ចឹងយុវជនក្នុងនាមជាប្រជាជនខ្មែរនឹងគេខ្វល់ខ្វាយហើយគេចង់ទប់ស្កាត់រឿងហ្នឹងអានឹងជាមូលហេតុដែលគេនៅតែបន្តទៅមុខទៀតហើយរឿងភ័យខ្លាចឬក៏មិនភ័យខ្លាចអានឹងគឺប្រកាសថាភ័យខ្លាចព្រោះជាប់គុកមិនជារឿងស្រួលណាចង្អៀតផងគាត់មកហូបផងកាប់លំអស់ផងគេភ័យខ្លាចណាប៉ុន្តែគេមិនមែនភ័យខ្លាចហើយបន្តពីភ័យខ្លាចបាក់សកម្មភាពឬក៏ត្រោយទៅក្រោយឯងមានតែបន្ថែមល្បឿនខ្លាំងជាងមុនទៅទៀតហើយស្វាគមន៍ឲ្យយុវជនផ្សេងផ្សេងចូលរួមជាមួយយើងដើម្បីទោះមិនឲ្យចលនារបស់យើងរីកចម្រើនតទៅមុខទៀតទូវៃជាមានបានការលងឹតនិងបានការលងងខ្លៅរបស់ក្រសួងមហាផ្ទៃបាទបាទខាងអង្គការឬក៏ចលនាមេដាធម្មជាតិហ្នឹងដែលចាប់ដើមលេចមុខលេចមាត់ដំបូងហ្នឹងគឺដូចជាមានពាក់ព័ន្ធជាមួយនឹងរឿងការពារធនធាននៅអរ៉ែងក្រោយមកឥឡូវហ្នឹងលោកដូចលោកមានប្រសាសន៍មុនហ្នឹងតិចអញ្ចឹងគឺមានពាក់ព័ន្ធជាមួយនឹងការបូមខ្សាច់បូមអីទៀតតើទៅថ្ងៃមុខតើនឹងផ្ដោតទៅលើកិច្ចការណាមួយទៀតនៅខាងផ្នែកធនធានធម្មជាតិនៅប្រទេសកម្ពុជានឹងបាទសកម្មភាពដែលយើងកំពុងតែធ្វើរាល់ថ្ងៃហ្នឹងគឺបន្ទាប់ពីយើងបានឈ្នះបានជោគជ័យនៅក្នុងយុទ្ធនាការស្នើសុំឲ្យបញ្ឈប់ការបូមខ្សាច់នៅក្នុងខេត្តកោះកុងឥឡូវហ្នឹងយើងកំពុងតែទៅបង្កេតនិងលាតត្បាងអំពីសកម្មភាពជីខ្សាច់ទីលីកាជីខ្សាច់ប្រភេទកម្រខ្សាច់សដែលកំពុងតែនាំចេញដោយខុសច្បាប់ទៅប្រទេសថៃវ៉ាន់អានឹងជារឿងមួយដែលយើងបានធ្វើរយៈពេលមួយខែពីរខែកន្លងមកហ្នឹងហើយវីដេអូដែលយើងបានប្រហោះប្រហែលថ្ងៃមុនហ្នឹងមនុស្សមើលគឺមលានមួយតែអ្នកជាងហើយចំនួន share រហូតដល់76,000បាទអានឹងនៅតែបន្តដដែលទេហើយរឿងប្រជាពលរដ្ឋនៅសេសានប្រជុំនឹងជំលះដោយបង្ខំដោយខុសច្បាប់ក៏នៅតែជួយ
អារឿងរ៉ែមាសនៅព្រះវិហារក៏យើងនៅតែលោកដែរដដែលអារឿងអេកូទេសក៏នៅតែធ្វើអារឿងមកកំ plu ហ่าដែលយើងមិនទាន់បានធ្វើប៉ុន្តែយើងគង់នឹងធ្វើនឹងទោះបីជាមានការគម្រាមកំហែងទោះបីជាចាប់ប្រមាណអ្នកដាក់ក្នុងពន្ធនាគារក៏ដោយនឹងក៏ចលនារបស់យើងក្នុងនាមជាប្រជាពលរដ្ឋខ្មែរគឺមិនអាចរៀបរៀងបានទេដូចខ្ញុំនិយាយកាំងដើមទេតលតែរំលាយរដ្ឋសម្ដងចោលតលតែចាប់ប្រជាពលរដ្ឋ14លានអ្នក15លានអ្នកដាក់ក្នុងពន្ធនាគារទើបអាចបាតកម្មភាពរបស់ចលនារបស់យើងបានបាទបាទសូមអរគុណលោក Alex Gonzalez Davidson ដែលជាស្ថាបនិកនៃអង្គការចលនាមេដាធម្មជាតិជាតិរកានេះផ្ដល់បទសម្ភាសដល់ VOA ហើយនឹងការបញ្ញារបស់លោកថាទោះបីជាគេបិទជាផ្លូវការនឹងបន្តសកម្មភាពតទៅមុខទៀតបាទសូមអរគុណលោកច្រើនបាទអរគុណអរគុណដូចគ្នាបាទលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសរវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោក Alexandro Gonzalez Davidson ស្ថាបនិកនៃអង្គការមេដាធម្មជាតិអំពីការបិទអង្គការមេដាធម្មជាតិលោកអ្នកនាងអាចស្ដាប់បទសម្ភាសនេះទាំងស្រុងឡើងវិញបានតាមគេហទំព័រយើង khmer.voanews.com តានតឹងរវាងកម្ពុជានិងអាមេរិកបានបន្តកើនឡើងរហូតមកទល់ពេលនេះជាការឆ្លើយតបនឹងទណ្ឌកម្មរបស់រដ្ឋាភិបាលអាមេរិកក្នុងការផ្អាកទិដ្ឋាការដល់មន្ត្រីក្រសួងការបរទេសកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសផ្អាកកិច្ចសហប្រតិបត្តិការជាមួយអាមេរិកក្នុងការស្វែងរកអតិធិធិទីហានរបស់អាមេរិកដែលបានស្លាប់នៅក្នុងសម័យសង្គ្រាមវៀតណាមលោកសុនារិននៃ VOA ជួនសេក្រារីការលំអិតពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃសុក្រនេះបានប្រកាសថាកម្ពុជាសម្រេចផ្អាកបណ្ដោះអាសន្ននៃការស្វែងរកអតិធិធិរបស់កងទ័ពអាមេរិកដែលបានបាត់ខ្លួននៅប្រទេសកម្ពុជាក្នុងសម័យសង្គ្រាមវៀតណាមដែលនេះជាការឆ្លើយតបនឹងការសម្រេចដាក់ទណ្ឌកម្មទឹកដីការមកលើកម្ពុជារបស់រដ្ឋបាលលោកដូណាល់ត្រាំរដ្ឋាភិបាលសហរដ្ឋអាមេរិកកាលពីថ្ងៃពុធបានប្រកាសលែងចេញទឹកដីការប្រភេទមិនអន្តោប្រវេសន៍ឲ្យមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសកម្ពុជាជាផ្នែកមួយនៃទណ្ឌកម្មដែលឆ្លើយតបនឹងក្រមប្រទេសដែលមានការយឺតយ៉ាវឬមិនព្រមទទួលជនជាតិរបស់ខ្លួនពីសហរដ្ឋអាមេរិកវិញក្រោយពួកគេបានប្រព្រឹត្តកំហុសក្នុងពេលជួបជាមួយគណៈកម្មការកាត់ដេរនៅភ្នំពេញនៅព្រឹកថ្ងៃសុក្រនេះលោកហ៊ុនសែនបានបង្កើនប្រតិកម្មប្រឆាំងនឹងអាមេរិកដោយលោកថាចំណាត់ការរដ្ឋាភិបាលផ្អាកការស្វែងរកអតិធិធិគឺជាការឆ្លើយតបទៅនឹងអាមេរិកដែលបានសម្រេចផ្អាកការផ្តល់ទិដ្ឋាការដល់មន្ត្រីក្រសួងការបរទេសកម្ពុជាតាំងពីកម្រិតអគ្គនាយកដល់រដ្ឋមន្ត្រីជាការឆ្លើយតបកម្ពុជាប្រាប់ទៅសហរដ្ឋអាមេរិកវិញថាកិច្ចសហប្រតិបត្តិការរុករកអតិធិធិឬក៏ថាឆ្អឹងខ្មោចអាមេរិកបាត់ខ្លួននៅកម្ពុជានឹងត្រូវផ្អាកជាបណ្ដោះអាសន្នយើងក៏សូមប្រកាសថាយើងមិនលុបចោលទេតែសូមផ្អាកជាបណ្ដោះអាសន្នបើអាមេរិកមិនផ្ដល់ឲ្យយើងត្រឡប់មកវិញយើងក៏មិនបន្តសហការជាមួយអាមេរិកលើបញ្ហានេះបើតាមរបាយការណ៍របស់អាមេរិកទីហានអាមេរិកដែលបានបាត់ខ្លួននៅកម្ពុជាមានចំនួន90នាក់ហើយក្នុងនោះ42នាក់ត្រូវបានរកឃើញហើយរហូតមកដល់ពេលនេះទីហានអាមេរិកសរុបចំនួន 2,646 នាក់បានបាត់ខ្លួនក្នុងប្រទេសវៀតណាមឡាវកម្ពុជានិងប្រទេសចិនកាលពីសម័យសង្គ្រាមវៀតណាមអតិធិធិទាហានអាមេរិកជាង 1,600 នាក់នៅបន្តបាត់ខ្លួនរហូតមកដល់ពេលនេះក្នុងនោះមានជាង 1,200 នាក់ក្នុងទឹកដីវៀតណាមបើតាមលោកហ៊ុនសែនកម្ពុជាបានធ្វើកិច្ចការស្វែងរកអតិធិធិនេះតាំងពីទសវត្សរ៍ឆ្នាំ1980ហើយគម្រោងឆ្នាំក្រោយត្រូវធ្វើច្រើននៅក្នុងខេត្តស្វាយរៀងរតនគិរីនិងមណ្ឌលគិរីបើតាមលោកហ៊ុនសែនក្រសួងការបរទេសកម្ពុជានឹងផ្ញើកំណត់ទូតទៅកាន់សហរដ្ឋអាមេរិកនាពេលឆាប់ៗនេះជុំវិញការផ្អាកកិច្ចសហប្រតិបត្តិការហើយសុំឪពុកម្ដាយនិងក្រុមគូសារនៃទាហានអាមេរិកបាត់ខ្លួនកុំបន្ទោសរដ្ឋាភិបាលកម្ពុជាបើចង់បន្ទោសស្ថានទូតអាមេរិកនៅកម្ពុជានិងបន្ទោសរដ្ឋបាលអាមេរិកទៅអ្នកឯងចេះធ្វើមកលើខ្ញុំក៏ចេះធ្វើលើតែឯងដែរនេះជាការឆ្លើយតបមួយទៅមួយមកតែប៉ុណ្ណឹងទេឆ្លើយតបនឹងសំណួររបស់អ្នកកសែតនៅព្រឹកថ្ងៃសុក្រនេះអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោក William Hay បានថ្លែងថាស្ថានទូតអាមេរិកមិនទាន់ទទួលកំណត់ទូតផ្លូវការណាមួយពីរដ្ឋាភិបាលកម្ពុជានោះទេលោកចាត់ទុកថាជារឿងសោកស្ដាយមួយប្រសិនបើរដ្ឋាភិបាលកម្ពុជាសម្រេចផ្អាកកិច្ចសហប្រតិបត្តិការនេះ I don't know what the wording will be I don't know whether it'll beខ្ញុំមិនដឹងថាពាក្យពេចន៍យ៉ាងម៉េចនៅឡើយខ្ញុំក៏មិនទាន់ដឹងថាពួកគេនឹងធ្វើអ្វីអ្នកដឹងទេយើងឲ្យតម្លៃទៅលើគ្រប់ផ្នែកនៃទំនាក់ទំនងរបស់យើង
យើងឲ្យតម្លៃលើកិច្ចសហប្រតិបត្តិការនេះហើយប្រសិនបើចង់ផ្អាកវាហើយប្រសិនបើវាកើតឡើងវាជារឿងសោកស្ដាយមួយអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជាលោក Aaron Swartjes បានថ្លែងប្រាប់ VOA តាមរយៈអ៊ីមែលឬសារអេឡិចត្រូនិកថារហូតមកដល់ពេលនេះស្ថានទូតបានឃើញប្រតិកម្មរបស់លោកហ៊ុនសែនលើករណីនេះតាមរយៈទំព័រសារព័ត៌មានតែស្ថានទូតមិនទាន់បានទទួលកំណត់ទូតណាមួយជាផ្លូវការពីរដ្ឋាភិបាលខ្មែរនៅឡើយអ្នកនាំពាក្យស្ថានទូតរូបនោះបានបញ្ជាក់និងមានអត្ថន័យដើមថាកម្ពុជានិងសហរដ្ឋអាមេរិកបានរីករាយជាមួយគ្នាទៅលើកិច្ចសហប្រតិបត្តិការដ៏ខ្លាំងក្លាលើកិច្ចប្រឹងប្រែងស្វែងរកអតិធិធិហើយនេះគឺជាការដឹងគុណច្រើនដល់កម្ពុជាដោយសារកិច្ចសហប្រតិបត្តិការនេះសហរដ្ឋអាមេរិកអាចកំណត់សញ្ញានិងរកឃើញអតិធិធិហ៊ាន42នាក់ដែលបានបាត់ខ្លួនកាលពីសម័យសង្គ្រាមឥណ្ឌូចិនកម្ដៅនយោបាយនៅក្នុងប្រទេសកម្ពុជាមានការកើនឡើងហើយមានការវាយប្រហារជាបន្តបន្ទាប់មកលើសហរដ្ឋអាមេរិកពីមន្ត្រីរដ្ឋាភិបាលជាពិសេសពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុងក្រោយនេះកម្ពុជាបានចោទថាអាមេរិកនៅពីក្រោយគណបកប្រឆាំងនិងមានគម្រោងផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាប៉ុន្តែការលើកឡើងនេះត្រូវបានលោកវីលៀមហៃឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាច្រានចោលកាលពីថ្ងៃអង្គារនៅថ្ងៃនេះផងដែរលោកហ៊ុនសែនបានអះអាងថាកម្ពុជាគ្មានចេតនារករឿងជាមួយអាមេរិកនោះទេប៉ុន្តែសូមកុំឲ្យអាមេរិកមើលកម្ពុជាក្នុងកែវភ្នែកអាក្រក់លោកហ៊ុនសែនក៏បានស្នើឲ្យឯកអគ្គរដ្ឋទូតអាមេរិកនិងអតីតប្រធានាធិបតីអាមេរិកមួយចំនួននិងប្រធានាធិបតីបច្ចុប្បន្នលោកដូណាល់ត្រាំឆ្លើយតបនឹងការថ្លែងរបស់លោកកឹមសុខាមេដឹកនាំគណបកប្រឆាំងដែលត្រូវបានចាប់ខ្លួនហើយចោទថាក្បត់ជាតិក្នុងគម្រោងផ្ដួលរំលំរដ្ឋាភិបាលដោយអាមេរិកត្រូវបានចោទប្រកាន់ថានៅពីក្រោយរឿងនេះខ្ញុំចង់សួរអាដាមហើយឆ្លើយបំភ្លឺតើសម្ដីកឹមសុខាត្រឹមត្រូវឬអត់ព្រោះយើងមិនបានចោទប្រកាន់សហរដ្ឋអាមេរិកទេប៉ុន្តែកឹមសុខាទេជាអ្នកចោទប្រកាន់សហរដ្ឋអាមេរិកដែលបានណែនាំអំពីវិធីផ្ដួលរំលំផ្លាស់ប្ដូរតាមរបៀបនៅយូហ្គោស្លាវីនិងសេប៊ីតើមែនឬមិនមែនតើកឹមសុខាចោទអាមេរិកឬអាមេរិកចោទកឹមសុខាលោកស្រី Elizabeth Becker អ្នកសារព័ត៌មានអាមេរិកជើងចាស់ដែលធ្លាប់មករាយការណ៍សរសេរព័ត៌មានកាលពីសម័យសង្គ្រាមវៀតណាមបានថ្លែងប្រាប់ VOA នៅថ្ងៃសុក្រនេះថាលោកហ៊ុនសែនទំនងជាកំពុងរុញឲ្យសហរដ្ឋអាមេរិកដើម្បីឲ្យគេចាត់ទុកថាអាមេរិកជាមនុស្សអាក្រក់លោកស្រីបញ្ជាក់ប្រាប់ VOA តាមរយៈ email និងមានអត្ថន័យដើមថាលោកហ៊ុនសែនកំពុងតែព្យាយាមបង្វែរការយកចិត្តទុកដាក់ពីការវាយប្រហាររបស់លោកមកលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងប្រឆាំងនឹងបកប្រឆាំងនៅកម្ពុជាដូច្នេះលោកបានបង្ហាញដូចលោកជាមេដឹកនាំដែលគៀបសង្កត់និងចាត់ទុកជាតិបរទេសមួយជាសត្រូវលោកស្រីបន្តថាឯកអគ្គរដ្ឋទូតអាមេរិកបានផ្ដល់សារខ្លាំងៗមកកាន់រដ្ឋាភិបាលកម្ពុជានិងបានលើកឡើងពីការជួយរបស់អាមេរិកមកលើកម្ពុជាតាំងពីឆ្នាំ1990លោកស្រីបានបញ្ជាក់និងមានអត្ថន័យដើមថាខ្ញុំសង្ឃឹមថាប្រជាជនកម្ពុជាយល់ថាបញ្ហាដែលកើតឡើងរវាងរបបលោកហ៊ុនសែននិងអាកប្បកិរិយាបែបផ្ដាច់ការដែលមិនមានអ្វីទាក់ទងនឹងសហរដ្ឋអាមេរិកនោះទេលោកឈៀងវណ្ណរិទ្ធអ្នកស្រាវជ្រាវអំពីតំបន់អាស៊ីប៉ាស៊ីហ្វិកនៅវិទ្យាស្ថានសិក្សាអាស៊ីអាគ្នេយ៍ដែលមានមូលដ្ឋាននៅប្រទេសសិង្ហបុរីមានប្រសាសន៍ថាភាពតានតឹងនៃទំនាក់ទំនងការទូតរវាងកម្ពុជានិងសហរដ្ឋអាមេរិកមានការកើនឡើងដោយលោកបារម្ភថាអាមេរិកទំនងនឹងចាត់វិធានការខ្លាំងក្លាបន្ថែមទៀតមកលើកម្ពុជាលោកបន្តថាសកម្មភាពនិងប្រតិកម្មទាំងនេះនឹងធ្វើឲ្យប៉ះពាល់ទំនាក់ទំនងនៃប្រទេសទាំងពីរសម្រាប់លោកឈៀងវណ្ណរិទ្ធកម្រិតនៃការជឿទុកចិត្តគ្នារវាងកម្ពុជានិងអាមេរិកនៅមានតិចតួចនៅឡើយលោកយល់ថាកម្ពុជាគួរបើកទ្វារចំហបន្ថែមទៀតក្នុងការពិភាក្សាជាមួយអាមេរិកទាក់ទងនឹងសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA ប្រិយមិត្តស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីយប់សូមប្រិយមិត្តរងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅប្រទេសកម្ពុជានៅតំបន់អាស៊ីនិងនៅជុំវិញពិភពលោកប
តទៅនេះលោកចិនពូជីនសូមជូនព័ត៌មានអន្តរជាតិសង្ខេបសូមអញ្ជើញលោកពូជីនអរគុណការវាយប្រហារដោយគ្រាប់បែកអត្តឃាតផ្ទុកក្នុងរថយន្តទៅលើក្បួនកងវររបស់អង្គការអូតង់នៅក្នុងតំបន់ភៀកខាងត្បូងនៃប្រទេសអាហ្គានីស្ថានបានសម្លាប់ទាហានជនជាតិរូម៉ានីយ៉ាងហោចណាស់ក៏ម្នាក់ដែរហើយធ្វើឲ្យ2នាក់ទៀតរងរបួសក្រសួងការពារប្រទេសរូម៉ានីបានបញ្ជាក់ពីការស្លាប់និងរបួសនេះហើយអ្នកនាំពាក្យរដ្ឋាភិបាលក្នុងមូលដ្ឋានបានប្រាប់ VOA ថាការវាយប្រហារកាលពីថ្ងៃសុក្របានកើតមានឡើងនៅជិតមូលដ្ឋានទ័ពអាកាសនៅក្នុងទីក្រុងកាន់ដាហាវៀតណាមបានប្រាប់ឲ្យដឹងថាខ្លួនបានជន្លៀសពលរដ្ឋយ៉ាងហោចណាស់ក៏79,000នាក់មុនពេលព្យុះសង្ឃរាដុកស៊ូរីដែលបានមកដល់ដីគោកកាលពីថ្ងៃសុក្រនៅក្នុងតំបន់ភៀកកណ្ដាលនៃប្រទេសវៀតណាមដែលធ្វើឲ្យមានការធ្លាក់ភ្លៀងនិងខ្យល់យ៉ាងខ្លាំងថ្មីបើមានខ្យល់ក្នុងល្បឿន175គីឡូម៉ែត្រក្នុងមួយម៉ោងក៏ដោយពួកមន្ត្រីនិយាយថាមិនមានសក្តីរាយការណ៍ភ្លៀងភ្លៀងពីមនុស្សស្លាប់និងរងរបួសនោះទេលោកញៀងសွန်គួងរដ្ឋមន្ត្រីក្រសួងកសិកម្មវៀតណាមបាននិយាយនៅក្នុងកិច្ចសម្ភាសន៍តាមទូរស័ព្ទថាខេត្តនានាកំពុងផ្តោតលើការជន្លៀសមនុស្សដែលនៅសេសសល់ដើម្បីឲ្យពួកគេមានសុវត្ថិភាពវៀតណាមបានទទួលរងគ្រោះដែលបណ្ដាលមកពីអាកាសធាតុដែលបានសម្លាប់មនុស្សអស់រាប់រយនាក់ការសិក្សាថ្មីមួយអំពីជនជាតិអមេរិកាំងដើមកំណើតអាស៊ីបានប្រាប់ឲ្យដឹងថាជនជាតិអមេរិកាំងដើមកំណើតអាស៊ីជាក្រុមជនជាតិភាគតិចដែលមានកំណើនយ៉ាងលឿនបំផុតនៅក្នុងសហរដ្ឋអាមេរិកមជ្ឈមណ្ឌលស្រាវជ្រាវភូបានប្រាប់ឲ្យដឹងថាចំនួនពលរដ្ឋអាស៊ីអមេរិកាំងបានកើនឡើងទៅដល់ជាង20លាននាក់នៅចន្លោះឆ្នាំ2000និង2015ដែលជាការកើនឡើងចំនួន 12% បើប្រៀបធៀបចំនួននេះបានកើនឡើងចំនួន 60% នៅក្នុងរយៈពេល15ឆ្នាំលោកប៊ីណាលីជីលឌីរីមនាយករដ្ឋមន្ត្រីនៃប្រទេសទួរគីបានប្រមានការពីថ្ងៃសុក្រថាផែនការរបស់ជនជាតិភាគតិចខឺតស៍អ៊ីរ៉ាក់ដើម្បីបោះឆ្នោតប្រជាមតិផ្ដាច់ចេញពីប្រទេសអ៊ីរ៉ាក់ជាកំហុសមួយយ៉ាងធំលោកម៉ាស៊ូតបាហ្សានីប្រធានាធិបតីតំបន់ខឺតស៍អ៊ីរ៉ាក់បានអំពាវនាវឲ្យមានការបោះឆ្នោតប្រជាមតិនៅថ្ងៃទី25ខែកញ្ញានៅក្នុងតំបន់ពាក់កណ្ដាលស្វយ័តនៅក្នុងប្រទេសអ៊ីរ៉ាក់ផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com